Business9 គន្លឹះអាជីវកម្មខ្លីៗ7ចំណុចដើម្បីកសាងទំនាក់ទំនងក្នុងការបង្កើនលទ្ធផលការលក់បើចង់លក់បានដោយជោគជ័យត្រូវតែចេះបង្កើតទំនាក់ទំនងក្នុងការលក់បង្កើតបណ្ដាញទំនាក់ទំនងជាមួយនឹងអតិថិជននិងជាមួយដៃគូសហការផងដែរលោកលួនបុរីដែលជាអ្នកជំនាញទីផ្សារបានបញ្យលប្រាប់សារព័ត៌មាន Business9 ថាដើម្បីកសាងទំនាក់ទំនងក្នុងការបង្កើតការលក់ឲ្យបានជោគជ័យម្ចាស់អាជីវកម្មត្រូវតែអនុវត្ត7ចំណុចនេះទី1ត្រូវស្វែងរកការបង្កើតទំនាក់ទំនងមិនមែនប្រើរយៈពេលតែមួយថ្ងៃនោះទេម្ចាស់អាជីវកម្មត្រូវតែស្វែងរកអតិថិជននិងបង្កើតទំនាក់ទំនងជាមួយនឹងអតិថិជនដោយពន្យល់ព្រឹត្តិការណ៍ដែលពាក់ព័ន្ធទៅនឹងវិស័យផលិតផលឬក៏សេវាកម្មទី2ធ្វើឲ្យល្អបំផុតម្ចាស់អាជីវកម្មត្រូវតែមានទំនាក់ទំនងល្អបំផុតស្គាល់ពីមនុស្សល្អៗដែលចង់ធ្វើអាជីវកម្មជាមួយដូចជាទស្សនវិស័យគោលការណ៍ចរិតលក្ខណៈរបស់ពួកគេហើយផ្សារភ្ជាប់ទំនាក់ទំនងនិងបង្កើតបណ្ដាញសង្គមទំនាក់ទំនងដើម្បីឲ្យគេស្គាល់ច្រើនតែទីមនុស្សល្អដែលមានចំណាប់អារម្មណ៍ស្រដៀងគ្នានោះម្ចាស់អាជីវកម្មនឹងមានទំនាក់ទំនងល្អល្អដោយដែលម្ចាស់អាជីវកម្មត្រូវការទី3ត្រូវជួបមនុស្សប្លែកម្ចាស់អាជីវកម្មត្រូវតែចេញទៅខាងក្រៅដើម្បីជួបមនុស្សជាច្រើននៅទីកន្លែងខុសៗគ្នាក្នុងការបង្កើតទំនាក់ទំនងនេះគឺជាវិធីសាស្ត្រងាយស្រួលដែលម្ចាស់អាជីវកម្មគួរតែធ្វើក្នុងការកសាងទំនាក់ទំនងជាមួយនឹងអតិថិជនថ្មីទី4ផ្ដល់ឲ្យបានច្រើនដើម្បីទទួលបានទំនាក់ទំនងមួយមានគុណភាពរឹងមាំម្ចាស់អាជីវកម្មគួរតែចេះផ្ដល់តម្លៃឲ្យបានច្រើនទៅតាមអ្វីដែលអាចធ្វើបាននេះគឺជាមធ្យោបាយដែលម្ចាស់អាជីវកម្មទទួលការចាប់អារម្មណ៍ជាច្រើនពីអតិថិជនទី5ត្រូវវិនិយោគទៅលើការបង្កើតបណ្ដាញថ្មីការធ្វើអាជីវកម្មត្រូវតែធ្វើការទំនាក់ទំនងហើយទំនាក់ទំនងនេះទៀតសារគឺជាទ្រព្យសម្បត្តិរបស់ម្ចាស់អាជីវកម្មការធ្វើអាជីវកម្មចូលវិនិយោគទៅលើហិរញ្ញវត្ថុដើម្បីបង្កើតបណ្ដាញថ្មីទី6ម្ចាស់អាជីវកម្មត្រូវតែចាត់ទុកបណ្ដាញទំនាក់ទំនងរបស់ខ្លួនដូចជាខ្លួនឯងការប្រស័យតាក់ទងគ្នាសំខាន់ចំពោះបុគ្គលិកគ្រប់រូបជាពិសេសភាពជោគជ័យនៅក្នុងអាជីវកម្មសុទ្ធតែបានមកពីការប្រកួតប្រជែងនិងថែរក្សាទំនាក់ទំនងដោយចាត់ទុកគូប្រកួតជាមួយអ្នកជិតខាងទី7ត្រូវយល់ឲ្យច្បាស់ពីចំណុចខ្លាំងរបស់ខ្លួនឯងចំណុចខ្លាំងនេះនិងភាពពូកែរបស់អាជីវកម្មជាព័ត៌មានមួយដែលធ្វើឲ្យអតិថិជនងាកមករកនិងមានការចាប់អារម្មណ៍បើសិនជាម្ចាស់អាជីវកម្មមានទំនាក់ទំនងល្អនិងផ្ដល់នូវតម្លៃផលិតផលល្អឬក៏សេវាកម្មល្អក៏ដោយនោះវាមិនគ្រប់គ្រាន់ក្នុងការធ្វើឲ្យអាជីវកម្មជោគជ័យនោះទេ